Era un... រៀបសួរបងប្រុសហើយដល់វេកបងឯងចិត្តថាខ្ញុំមិនខុសបែកបងយូរហើយសែននឹករលឹកបេះដូងខ្ញុំនេះវាសែននឹកដល់បងមិនគួរណារឿងកន្លងធ្វើឲ្យបងតែមកបងខឹងរឿងអ្វីបងតែនៅកំពុងសោមបងបាត់រូបឆោមពេលជាយូរមកហើយមកដេចក៏បងចូលដាក់ជាមួយនឹងអាក្មេងបែកស្មីហើយអត់ប្រយោជន៍ស្ដាប់ទៅប្អូននេះវាចង់ថាសើចអត់ប្រយោជន៍រឿងនេះវាសែនអស់សំណោចលបីពេញមកស្រុកខ្មែរមិនគួរណាបងមកវិញទោះមិនដឹងធ្វើចារឹកដូចជាជម្រាបសួរមកប្រុសបើសិនជាប្អូនមានខុសអូនសូមជម្រាបសួរពីចម្ងាយបិទនេះបិទម៉ែចាំមិនដឹងតាអីទេខ្ញុំសូមព្រះស្ដាយជម្រាបសួរកូនខ្មែរនៅក្នុងប្រទេសគ្រប់កាយអាចារ្យខ្ញុំសូមគោរពកូនខ្មែរពូអ៊ំសូមគោរពបងប្រុសមិនគួរណៃបងចូលដៃជាមួយនឹងអាក្មេងវាខុសមិនគួរណាបងចូលដៃធ្វើឲ្យបងអស់តម្លៃហេហួចាក់ត្បិតអីខ្ញុំមិនមានញ៉ារ៉េបសរសេរប៉ារ៉ូអត់ពីទុកហ្វ្រីស្តាយញ៉ាជូតដងបេះដូងអណារឲ្យធ្លូធ្លាយហេបានហើយខ្ញុំចេះរស់ខ្ញុំមានញ៉ារ៉េបក្ដួយបាយទេញ៉ាំលៀបងប្រុសបងប្រុសនៅរស់ហើយបងបានហើយ